ូមគោរពជំរាបសួរប្រិយមិត្តទស្សនិកជនដែលតែងតែតាមដានទស្សនារាល់កម្មវិធីផ្សាយរបស់អគ្គនាយកដ្ឋានវិទ្យុនិងទូរទស្សន៍អប្សរាកម្មវិធីតែលេខ11តែងតែនាំអារម្មណ៍អស់លោកអ្នកទៅជួបជាមួយនឹងរឿងរ៉ាវប្លែកៗពីមួយសប្តាហ៍ទៅមួយសប្តាហ៍ប្រសិនជាអស់លោកអ្នកមានអ្វីដែលប្លែកអ្វីដែលអស្ចារ្យសូមកុំភ្លេចផ្ដល់ព័ត៌មានទាំងនោះមកកាន់ក្រុមការងារតែលេខ11តាមរយៈលេខទូរស័ព្ទ017 336023ហើយក្រុមការងារនឹងចាត់ថតផ្តិតយករូបភាពទាំងនោះដើម្បីចែកជូនពុកម៉ែបងប្អូនទស្សនាសូមជម្រាបផងដែរថាកម្មវិធីតែលេខ11អាចដំណើរការទៅបានអាស្រ័យដែលមានការគ្រប់គ្រងពីបណ្ដាប្រិយមិត្តទូរទស្សនិកជនពីគ្រប់មជ្ឈដ្ឋានគឺលោកតែងតែតាមដានទស្សនាមកលើកម្មវិធីតែលេខ11ជារៀងរហូតមកហើយកម្មវិធីតែលេខ11អាចដំណើរការបានអាស្រ័យដែលមានការឧបត្ថម្ភពីបណ្ដាក្រុមហ៊ុននិងផលិតផលមួយចំនួនដែលមានដូចជាបាកា Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចប៉ូវកម្លាំងបានបាកាលើសពីភេសជ្ជៈប៉ូវកម្លាំងសូមអញ្ជើញរកជាវឬពីគ្រោះជំងឺនៅអសបបរានសញ្ញាខ្លាឃ្មុំផ្ទះលេខ134ផ្លូវលេខ130គុតខាងកាត់ផ្សារធំថ្មីទូរស័ព្ទលេខ067 9គុត0909អសបបរានសញ្ញាកូនភ្លោះលោកអ្នករៀបការយូរឆ្នាំហើយគ្មានបុត្រធីតាសូមប្រាប់អសបបរានសញ្ញាកូនភ្លោះអាសយដ្ឋានទល់មុខប្រលានយន្តហោះអន្តរជាតិភ្នំពេញទូរស័ព្ទលេខ012 29 89 26វិជ្ជសាស្ត្របុរាណអង្គរវិជ្ជសាស្ត្របុរាណអង្គរមានទទួលព្យាបាលជំងឺគ្រប់ប្រភេទដោយឱសថបុរាណជាជម្រើសរបស់អ្នកជំងឺដែលនិយមប្រើប្រាស់ឱសថបុរាណអាស័យដ្ឋានផ្ទះលេខ73អូអងផ្លូវលេខ2004សង្កាត់កាកាបខណ្ឌពោធិ៍សែនជ័យជាប់ខាងកើតប្រលានយន្តហោះពោធិ៍ចិនតុងទូរស័ព្ទទំនាក់ទំនង017 6066 0972002945 010 7755 88កម្មវិធីតែលេខ11មានផ្សាយជូនទស្សនារៀងរាល់រាត្រីថ្ងៃសុក្រវេលាម៉ោង 7:30 នាទីតទៅនឹងមានចាក់ផ្សាយឡើងវិញរៀងរាល់ថ្ងៃពុធវេលាម៉ោង 1:30 នាទីរសៀលតទៅប្រសិនជាអស់លោកអ្នកអខានពុំបានទស្សនាកម្មវិធីតែលេខ11នៅលើកញ្ចក់ទូរទស្សន៍អប្សរាអស់លោកអ្នកក៏អាចតាមដានកម្មវិធីយើងខ្ញុំបាននៅលើ page Facebook របស់អប្សរាផ្ទាល់តែម្ដងដោយគ្រាន់តែអស់លោកអ្នកចូលទៅកាន់ page Facebookអប្សរាសង្ត្រាល់សប្តាហ៍នេះតាមព័ត៌មានបានផ្ដល់ឲ្យក្រុមការងារតែលេខ11គឺថាមានបងប្រុសម្នាក់គាត់មានសមត្ថភាពពិសេសដែលឲ្យលោកអ្នកនាងភ័យរន្ធត់ព្រឺព្រួយប៉ុន្តែគួរឲ្យចង់ទេសនាចង់នឹងថាបងប្រុសនឹងមានសមត្ថភាពពិសេសចាំបន្តិចទៀតអស់លោកអ្នកនឹងបានទៅជួបជាមួយបងប្រុសនេះខ្ញុំសូមជម្រាបជូនផងដែរថាខេត្តកណ្ដាលគឺជាខេត្តមួយក្នុងចំណោមខេត្តទាំង25របស់ប្រទេសកម្ពុជាដែលមានទីតាំងស្ថិតនៅប៉ែកអាគ្នេយ៍នៃប្រទេសខេត្តកណ្ដាលមានព្រំប្រទល់ខាងកើតជាប់ខេត្តព្រៃវែងខាងត្បូងជាប់ខេត្តតាកែវខាងកើតឈៀងខាងជើងជាប់ខេត្តកំពង់ចាមនិងខាងកើតឈៀងខាងត្បូងជាប់នឹងប្រទេសវៀតណាមទីរួមខេត្តរបស់ខេត្តកណ្ដាលគឺក្រុងតាខ្មៅដែលមានចម្ងាយ11គីឡូម៉ែត្រនៅខាងត្បូងនៃរាជធានីភ្នំពេញខេត្តកណ្ដាលគឺជាខេត្តមួយក្នុងចំណោមខេត្តដែលស្ដុកស្ដម្ភជាងគេក្នុងប្រទេសខេត្តកណ្ដាលមានស្រុក10ក្រុង1និងឃុំសង្កាត់ចំនួន146ភូមិចំនួន1087ភូមិនិងមានប្រជាជនសរុប 1,075,125 នាក់ហើយខេត្តនេះមានផ្ទៃដីសរុបចំនួន 3,568 ម៉ែត្រការ៉េប្រជាជនខេត្តកណ្ដាលភាគច្រើនពួកគាត់ប្រកបមុខរបរកសិកម្មដាំដំណាំក្រៅពីរដូវធ្វើស្រែពួកគាត់មានមុខរបរមួយទៀតគឺឡើងត្នោតនិងធ្វើស្រូវប្រាំងហើយនឹងដាំដំណាំផ្សេងផ្សេងដើម្បីផ្គត់ផ្គង់ជីវភាពគ្រួសារផ្ទាល់ខ្លួនចា៎ដូច្នេះសូមទៅជួបជាមួយនឹងបងប្អូនប្រជាពលរដ្ឋនៅក្បែរនេះបន្តិចសិនជម្រាបសួរអ្នកមីងចា៎អ្នកមីងមានឈ្មោះអីដែរណយសុផាចា៎អ្នកមីងសុខសប្បាយជាមីងណចា៎សុខសប្បាយចា៎អ្នកមីងសប្តាហ៍ថ្ងៃមានអាយុប្រហែលអ្នកមីងខ្សែជាងខ្សែជាងហើយចា៎អ្នកមីងប្រកបមុខរបរនេះប្រហែលថ្ងៃប្រហែលខែប្រហែលឆ្នាំអ្នកមីងអាចជម្រាបជូនបានទេថាជា10ឆ្នាំហើយ10ឆ្នាំហើយ
អូហូចាទីនេះគឺជាទីប្រជុំជនចាដែលដាច់ស្រយាលប៉ុន្តែក៏មានប្រជាពលរដ្ឋគាត់ឆ្លងកាត់ច្រើនត្រូវឯមីងចាអញ្ចឹងអ្នកមីងរបរលក់នេះ10ឆ្នាំហើយអ្នកមីងមានលក់អីខ្លះអ្នកមីងអាចជម្រាបជូនបានទេមានលក់យ៉ាប្រួយទីទួចឯនឹងម្ហូបបាយគុយទាវបបរពេលព្រឹកអីចឹងដែរថ្ងៃហ្នឹងលក់ម្ហូបគឺអ្នកមីងមានមកចប់តែម្ដងហ៎ហើយអ្នកមីងអាចជម្រាបជូនបានទេខាងលើគឺជាសម្លអីខ្លះចាមានសម្លអីខ្លះមីងមានដែរនេះសម្លស្ងោរបារះចាចុះខាងនេះវិញមីងសម្លក៏ប្រហើរអូចានេះសម្លខ្មែរតែម្ដងចាសម្លនេះវិញជាសម្លអីមីងជូរមន់នេះសម្លជូរយួនចុះខាងនេះវិញសម្លអីមីងចាហ្នឹងចាប់ឆាយចាប់ឆាយចានេះនេះខពងទាចានេះសម្លជីឆាយជីឆាយហ្នឹងឃើញអស់មុនគេចាប្រហែលជាឆ្ងាញ់ជាងគេប្រហែលចាអរគុណណាស់អ្នកមីងហើយសម្រាប់អាហារថ្ងៃត្រង់កំងបានណាមីងណាចាកំងនេះយើងគិតថាមួយចានប្រមាណឬមួយក៏កំងមួយឆ្អែតឬមួយក៏យ៉ាងម៉េចអ្នកមីងអាចជម្រាបជូនបានទេស្រេចអតិជនគាត់ទិញតម្លៃប្រមាណ 2,000 3,000 យើងដួសទៅតាមហ្នឹងទៅហើយបើសិនជាអ្នកហូបបាយយើងមួយឆ្អែតគឺយក 5,000 មួយឆ្អែត 5,000 ចាហើយក្នុងមួយឆ្អែតហ្នឹងយើងមានប្រមាណមុខហើយយ៉ាងម៉េចខ្លះ3មុខហូប3មុខអមហូប3មុខចាំមួយឆ្អែតតែ 5,000 ទេចាប្រិយមិត្តទូរទស្សនិកជនចាបើសិនជាឆ្លងកាត់នៅទីនេះចានេះទីនេះគេហៅភូមិអីឃុំអីស្រុកអីដែរមីងភូមិព្រៃស័យស្រុកកោះធំឃុំកំពង់កុងចាអ្នកមីងហើយសម្រាប់អាហារនៅទីនេះចាក៏ដូចជាសម្លនៅទីនេះអ្នកមីងគិតថាសម្លអីដែលជាសម្លប្រចាំតកោរបស់អ្នកមីងតែម្ដងចាអ្នកមីងអាចជម្រាបជូនបានទេបើសិនជាខ្ញុំឆ្លងរាល់ថ្ងៃនេះគឺមានចាក់ចាយហើយនឹងឆាខ្ញីគឺរាល់ថ្ងៃប្រចាំថ្ងៃហើយខពងទាហ្នឹងហ្មងចាហើយជាទូទៅតើអ្នកមីងលក់ដាច់អស់អស់ឬមួយក៏យ៉ាងម៉េចដែរមីងដាច់អស់ខ្លះអញ្ចឹងជួនកាលក៏អាចសល់តិចតួចអីយ៉ាងដែរព្រោះថាយើងជនបទវាមិនដូចទីផ្សារទេចាអរគុណច្រើនអ្នកមីងចារបានចំណាយពេលវេលាដ៏មានតម្លៃចាចូលរួមនៅក្នុងកម្មវិធីរបស់យើងខ្ញុំគឺនាងខ្ញុំមកពីកម្មវិធីផ្ទះលេខ11នៃស្ថានីយ៍ទូរទស្សន៍អប្សរាគឺយើងខ្ញុំកំពុងតែស្វែងរកបងប្រុសម្នាក់ឈ្មោះបងចនចាអ្នកមីងនៅក្នុងស្រុកភូមិនេះអ្នកមីងដែរស្គាល់បងចនដែរទេមីងស្គាល់តែគាត់មកញ៉ាំបាយនៅនឹងរាល់ថ្ងៃដែរអញ្ចឹងមានន័យថាបងចនគឺជាម៉ួយមកហូបថ្ងៃត្រង់របស់មីងណាចាហើយអ្នកមីងដែរលឺទេថាបងចនគាត់មានសមត្ថភាពពិសេសណាចាខ្ញុំមិនទាន់ដឹងថាគាត់មានសមត្ថភាពអីទេប៉ុន្តែបើតាមដែលដឹងថាគាត់មានសមត្ថភាពផ្លៃផ្លៃណាមីងអាចដឹងទេអាចជម្រាបជូនបានទេចាប្រហែលជាគាត់មានកម្មវិធីស្អីគេថតលេខប៉ុស11ហ្នឹងគាត់ប្រាប់ខ្ញុំដែរណាហ្នឹងចាថាគាត់នឹងមកថតនៅភូមិនេះទួស្វាយវាថតនៅកម្មវិធីផ្លៃផ្លៃចាគាត់នឹងមិនទាន់ដែរបានមើលកម្មវិធីគាត់ហ្នឹងចាអ្នកមីងនៅពេលដែលដឹងថាអ្នកស្រុកភូមិរបស់អ្នកមីងគាត់មានសមត្ថភាពអ្នកមីងចង់ឃើញទេចង់ឃើញតែនឹងពិតតែរវល់យើងវាអត់ទាន់បានទៅមើលគាត់អញ្ចឹងសពមួយដងអ្នកមីងដែរទស្សនាកម្មវិធីផ្ទះលេខ11នៅស្ថានីយ៍ទូរទស្សន៍អប្សរាទីនេះចាខ្ញុំមើលញឹកញាប់ហ្មងមើលញឹកញាប់ចាអ្នកមីងត្រូវតការពីអ្នកមីងមើលតើអ្នកមីងបានមើលឈុតឆាកអីអ្នកមីងនៅចាំទេអូមានច្រើនកម្មវិធីឈុតតែដូចជាឃើញចាប់ពស់អីអីអញ្ចឹងទៅខ្លះទៅក៏វាមានកម្មវិធីដូចជាចូលផ្ទះចាំឲ្យចូលផ្ទះទឹកក្តៅពួយអញ្ចឹងណាចាហើយជួនកាលឃើញគេលេងរបៀបពស់គេចាប់ពស់ចាប់អីអញ្ចឹងណាចាចានោះបន្តពីអ្នកមីងទស្សនាហើយឃើញអញ្ចឹងអ្នកមីងខ្លាចទេខ្លាចតាគាត់ថាខ្លួនឯងអូបើសិនណាជាលោកដៃក្នុងទឹកក្តៅដូចគេយ៉ាងណាណាមីងអាលួយដៃអស់ណាមួយចាអរគុណណាអ្នកមីងហើយឃើញអ្នកមីងលក់ច្រើនមកអញ្ចឹងអ្នកមីងមានលក់ភេសជ្ជៈបាកាសទេមីងមានតាឥឡូវខ្ញុំសុំជាបាកាសមកកំប៉ុងមកអញ្ចឹងចាចាចាញ៉ាំនៅទៅនឹងមកចាអរគុណច្រើនអ្នកមីងនិយាយយូររៀងស្ងួតក៏បន្តិចកាភេសជ្ជៈបើកម្លាំងលេខ1នៅប្រទេសកូរ៉េជំនួយស្មារតីក្នុងពេលបើកបរបំបត្តិភាពនៅហត់រាងកាយមមួនកម្លាំងខ្លាំងខ្លាបាកាលើកពីភេសជ្ជៈបើកម្លាំងហើយឆ្ងាញ់ណាស់អ្នកមីងចាអូយក្មួយទៅពេលញ៉ាំតែឯងអញ្ចឹងទៅកុំឲ្យអយុត្តិធម៌ពេកចាឥឡូវអ្នកមីងពិសាដែរអញ្ចឹង
ក្មួយសុំគាត់ជូនចាឥឡូវក្មួយសុំជូនអ្នកមីងពីព្រោះថាបាកាសនេះទោះជាអ្នកមីងមានជំងឺទឹកនោមផ្អែមឬមួយក៏អត់មានជំងឺទឹកនោមផ្អែមក៏អាចប៉ូវកម្លាំងបានដែរជាមួយនឹងបាកាស Sugar Free ឥឡូវបានមកហើយសុំជូនមួយនោះមីងណាចាឆ្ងាញ់ទេមីងចាឆ្ងាញ់ឆ្ងាញ់មែនអត់ចាឆ្ងាញ់ចាប្រិយមិត្តទស្សនិកជនសម្រាប់អស់លោកអ្នកដែលមានជំងឺទឹកនោមផ្អែមក៏អាចប៉ូវកម្លាំងបានជាមួយនឹងបាកា Sugar Free ចាអ្នកមីងចារវល់តែញ៉ាំឥឡូវខ្ញុំសួរអ្នកមីងតិចរាល់ថ្ងៃអ្នកមីងដែលពិសាជាមួយនឹងបាកាដែរទេមីងចាហូបរាល់ថ្ងៃមើលថាខ្ញុំធ្វើកាយហត់អស់កម្លាំងខ្ញុំហូបហ្នឹងទៅចាមានកម្លាំងហើយអត់ងុយដេកទៀតចាសម្រាប់ការញ៉ាំបាកាឬមួយក៏ការលក់ដូររបស់អ្នកមីងនៅស្រុកភូមិនេះគឺគេនិយមញ៉ាំទេហើយដាច់ទេណាមីងចាគេចូលចិត្តបំផុតទៅរឿងបាកាចាអរគុណច្រើនណាមីងដែលបានចំណាយពេលវេលាដ៏មានតម្លៃផ្ដល់កិច្ចសម្ភារសម្រាប់ក្រុមការងារផ្ទះលេខ11ជាចុងក្រោយក្មួយក៏សូមគោរពជូនពរណាមីងសូមឲ្យរកទទួលទានមានបាននិងមានជ័យជំនះគ្រប់ភារកិច្ចផងដែរចាអរគុណណាមីងជម្រាបលាមីងណាចា